ងារប្រចាំតំបន់ Medphone Express គឺជាទីតាំងទទួលនិងប្រគល់អីវ៉ាន់ផ្ទាល់ដើម្បីបម្រើអតិថិជននៅក្នុងតំបន់ដើរតួនាទីជាស្ពានចម្លងរវាងអតិថិជននិងបណ្ដាញប្រតិបត្តិការរបស់ Medphone Express ភ្នាក់ងារប្រចាំតំបន់មានភារកិច្ចដូចជារៀបចំការទទួលនិងប្រគល់អីវ៉ាន់ដើម្បីធានាបាននូវគុណភាពសេវាកម្មនិង KPI ប្រតិបត្តិការថែទាំអតិថិជនជួយដោះស្រាយបណ្ដឹងតវ៉ានិងការខូចខាតស្របតាមការកំណត់គ្រប់គ្រងអីវ៉ាន់ថវិកាបំណុលទ្រព្យសម្បត្តិនិងឧបករណ៍សម្ភារៈនៅទីតាំងទទួលនិងប្រគល់អីវ៉ាន់ដើម្បីធានាឲ្យប្រតិបត្តិការប្រព្រឹត្តទៅបានរលូនជារៀងរាល់ថ្ងៃបណ្ដាភារកិច្ចការងាររបស់ភ្នាក់ងារប្រចាំតំបន់មានដូចខាងក្រោម 1. ទទួលអីវ៉ាន់ពីអ្នកបើកបរនៅក្នុងដំណើរការប្រគល់ទទួលអីវ៉ាន់ភ្នាក់ងារប្រចាំតំបន់ត្រូវពិនិត្យចំនួនអីវ៉ាន់ស្ថានភាពវេចខ្ចប់រវាងភាពជាក់ស្ដែងនិងនៅលើ App Express Scan Code QR ឲ្យបានគ្រប់គ្រាន់នៅលើបាវឬកញ្ចប់អីវ៉ាន់ដែលបានមកដល់ដើម្បីធានាថាទទួលអីវ៉ាន់បានត្រឹមត្រូវនិងគ្រប់គ្រាន់បណ្ដាជំហានអនុវត្តនៅលើ App Express ជំហានទី1ចូល Login App Express ចូលទៅកាន់អីវ៉ាន់ត្រូវដឹកនៅក្នុងផ្នែករង់ចាំទទួលជ្រើសរើស Scan ទទួលបាវឬកញ្ចប់អីវ៉ាន់ជំហានទី2 Scan QR នៅលើបាវឬកញ្ចប់អីវ៉ាន់ដើម្បីទទួលអីវ៉ាន់បន្ទាប់ពី Scan បានជោគជ័យបាវឬកញ្ចប់អីវ៉ាន់នឹងបង្ហាញនៅក្នុងផ្នែកបានទទួលអីវ៉ាន់ការបែងចែកដឹកជញ្ជូនបន្ទាប់ពីទទួលបានអីវ៉ាន់ជោគជ័យភ្នាក់ងារប្រចាំតំបន់អនុវត្តបែងចែកបង់បញ្ញាទៅតាមខ្សែដឹកជញ្ជូនដែលសមស្របនៅលើ App Express ជំហាននៃការអនុវត្តមានដូចខាងក្រោមជំហានទី1ចូលទៅកាន់ការចាត់ចែងជ្រើសរើសចាត់ចែងថ្មីបង្កើតការចាត់ចែងជ្រើសរើសខ្សែផ្លូវដឹកជញ្ជូនជ្រើសរើសបញ្ជាក់ជំហានទី2ជ្រើសរើសបន្ថែមបង់បញ្ញានិង Scan QR លើបង់បញ្ញាដែលត្រូវបែងចែកដឹកជញ្ជូនជ្រើសរើសរួចរាល់ជំហានទី3បន្ទាប់ពីការចាត់ចែងជោគជ័យបង់បញ្ញានឹងបង្ហាញដោយស្វ័យប្រវត្តិនៅក្នុងផ្នែកត្រូវដឹកជញ្ជូនរបស់អ្នកដឹកជញ្ជូន1តាក់ទងទៅអតិថិជនមុនពេលដឹកជញ្ជូនភ្នាក់ងារប្រចាំតំបន់ត្រូវម្ចាស់ការទំនាក់ទំនងទៅអតិថិជនមុនពេលដឹកជញ្ជូនដើម្បីបញ្ជាក់ពីពេលវេលានិងទីកន្លែងទទួលអីវ៉ាន់ជំហាននៃការអនុវត្តនៅលើ App Express មានដូចខាងក្រោមជំហានទី1ចូលទៅកាន់ App Express ជ្រើសរើសមុខងារដឹកជញ្ជូនជំហានទី2នៅក្នុងផ្នែកត្រូវដឹកជញ្ជូនភ្នាក់ងារប្រចាំតំបន់ពិនិត្យមើលបង់បញ្ជីដែលត្រូវដឹកជញ្ជូនជំហានទី3ជ្រើសរើសបង់បញ្ញាដែលត្រូវតាក់ទងទៅអតិថិជនជំហានទី4ពិនិត្យព័ត៌មានរបស់អតិថិជនជ្រើសរើសហៅទូរស័ព្ទដើម្បីតាក់ទងទៅអតិថិជនជ្រើសរើសផ្ញើសារដើម្បីផ្ញើព័ត៌មានទទួលអីវ៉ាន់ទៅកាន់អតិថិជនមាន3ករណីអាចកើតឡើងករណីទី1អតិថិជនលើកទូរស័ព្ទនិងយល់ព្រមទទួលអីវ៉ាន់ភ្នាក់ងារប្រចាំតំបន់បញ្ជាក់ពីពេលវេលាទទួលអីវ៉ាន់ជាមួយអតិថិជនគំរូនៃការសន្ទនាជំរាបសួរបងប្រុសបងស្រីខ្ញុំជាភ្នាក់ងារប្រចាំតំបន់របស់ក្រុមហ៊ុន Medphone Express បងមានអីវ៉ាន់ផ្ញើមកពីដែលមានខ្លឹមសារគឺបងប្រុសបងស្រីមេត្តាមកទទួលអីវ៉ាន់នៅភ្នាក់ងារ Medphone Express ដែលមានអាស័យដ្ឋាននៅភ្នាក់ងារប្រចាំតំបន់ត្រូវអានអាស័យដ្ឋានឲ្យបានច្បាស់លាស់និងអាចផ្ញើទីតាំងតាមរយៈកម្មវិធីសង្គមផ្សេងៗដើម្បីឲ្យអតិថិជនងាយស្រួលស្វែងរកករណីទី2អតិថិជនណាត់ពេលទទួលអីវ៉ាន់នៅពេលផ្សេងឬខុសព័ត៌មានទំនាក់ទំនងភ្នាក់ងារប្រចាំតំបន់អនុវត្តនៅលើ App ដូចខាងក្រោមជំហានទី1ជ្រើសរើសអាប់ដេតស្ថានភាពជំហានទី2ប្រសិនបើអតិថិជនខុសលេខទូរស័ព្ទនៅក្នុងផ្នែកការដឹកជញ្ជូនផ្ញើសងត្រឡប់ជ្រើសរើសខុសព័ត៌មានអ្នកទទួលឬអតិថិជនបដិសេធមិនទទួលជ្រើសរើសបញ្ជាក់ប្រសិនបើអតិថិជនណាត់ទទួលនៅពេលផ្សេងនៅក្នុងផ្នែកដូរស្ថានភាពជ្រើសរើសអតិថិជនណាត់ដឹកជញ្ជូនម្ដងទៀតជ្រើសរើសពេលវេលាដឹកជញ្ជូនម្ដងទៀតជ្រើសរើសបញ្ជាក់ករណីទី3អតិថិជនមិនលើកទូរស័ព្ទឬមិនអាចទំនាក់ទំនងបានភ្នាក់ងារប្រចាំតំបន់អនុវត្តនៅលើកម្មវិធីដូចខាងក្រោមកម្មវិធីទី1ជ្រើសរើសអាប់ដេតស្ថានភាព
ជំហានទី2ក្នុងផ្នែកផ្លាស់ប្ដូរស្ថានភាពជ្រើសរើសមិនអាចតាក់ទងអតិថិជនជ្រើសរើសបញ្ជាក់អនុវត្តការប្រគល់អីវ៉ាន់ជូនអតិថិជនមាន2ករណីកើតឡើងក្នុងដំណើរការប្រគល់អីវ៉ាន់ករណីទី1អតិថិជនយល់ព្រមទទួលអីវ៉ាន់ភ្នាក់ងារប្រចាំតំបន់អនុវត្តការប្រគល់អីវ៉ាន់ជូនអតិថិជនប្រមូលប្រាក់ COD បើមានតាមរយៈការ scan QR ទូទាត់នៅលើកម្មវិធី M Express បន្ទាប់ពីប្រគល់អីវ៉ាន់ជោគជ័យភ្នាក់ងារត្រូវអាប់ដេតស្ថានភាពប្រគល់ជោគជ័យភ្លាមៗនៅលើកម្មវិធីជំហានអនុវត្តនៅលើកម្មវិធី M Express ដូចខាងក្រោមជំហានទី1ចូល login M Express ជ្រើសរើសមុខងារអីវ៉ាន់ប្រគល់ជំហានទី2ក្នុងផ្នែកត្រូវប្រគល់ពិនិត្យបញ្ជីឈ្មោះបងបញ្ញាដែលត្រូវប្រគល់ជំហានទី3ជ្រើសរើសបងបញ្ញាដែលត្រូវប្រគល់ជ្រើសរើសជោគជ័យដើម្បីធ្វើអាប់ដេតពីស្ថានភាពប្រគល់អីវ៉ាន់ជោគជ័យករណីទី2អតិថិជនបដិសេធមិនទទួលអីវ៉ាន់ភ្នាក់ងារប្រចាំតំបន់អាប់ដេតស្ថានភាពអតិថិជនបដិសេធមិនទទួលលើកម្មវិធីនឹងកត់ត្រាឲ្យបានត្រឹមត្រូវតាមហេតុផលជាក់ស្ដែងជំហានការអនុវត្តនៅលើកម្មវិធី M Express ដូចខាងក្រោមជំហានទី1ចូល login M Express ជ្រើសរើសមុខងារអីវ៉ាន់ប្រគល់ជំហានទី2ក្នុងផ្នែកត្រូវប្រគល់ជ្រើសរើសបងបញ្ញាដែលប្រគល់មិនជោគជ័យជំហានទី3ជ្រើសរើសអាប់ដេតស្ថានភាពអាប់ដេតហេតុផលដែលប្រគល់អីវ៉ាន់មិនជោគជ័យតាមជាក់ស្ដែងជ្រើសរើសបញ្ជាក់កត់សម្គាល់ក្នុងដំណើរការប្រគល់អីវ៉ាន់ប្រសិនបើអីវ៉ាន់មានសញ្ញាបែកបាក់ខូចខាតឬខ្វះខាតភ្នាក់ងារត្រូវថតវីដេអូថតរូបជាក់ស្ដែងនិងរាយការណ៍ភ្លាមៗទៅកាន់ប្រធានសាខានៅក្នុងតំបន់ដើម្បីទទួលបានការដោះស្រាយទាន់ពេលវេលាអតិថិជនទៅផ្ញើអីវ៉ាន់នៅភ្នាក់ងារដោយផ្ទាល់អតិថិជនមកកាន់ភ្នាក់ងារ Medphone Express ដោយផ្ទាល់ដើម្បីផ្ញើអីវ៉ាន់ភ្នាក់ងារទទួលព័ត៌មាននិងណែនាំអតិថិជនឲ្យអនុវត្តការផ្ញើអីវ៉ាន់តាមការកំណត់មាន2ករណីកើតឡើងករណីទី1អតិថិជនបានបង្កើតអីវ៉ាន់នៅលើកម្មវិធី Medphone Express រួចរាល់និងមានលេខកូដបងបញ្ញាដឹកជញ្ជូនផ្នែកប្រតិបត្តិការចូលទៅកាន់រកលេខកូដបញ្ញាជំហានទី1ចូលប្រើកម្មវិធី OPS Express ប្រតិបត្តិការទទួលបញ្ញាក្នុងប្រទេសជំហានទី2ជ្រើសរើសបំពេញបងបញ្ញាដែលមានស្រាប់បញ្ចូលលេខកូដនៅលើបងបញ្ញាដែលអតិថិជនផ្ដល់ឲ្យជំហានទី3ពិនិត្យព័ត៌មានចុចបញ្ជាក់ព្រីនស្លាកសញ្ញាបិទស្លាកសញ្ញានៅលើបញ្ញាករណីទី2អតិថិជនមិនទាន់បានបង្កើតបងបញ្ញាភ្នាក់ងារប្រចាំតំបន់ត្រូវណែនាំអតិថិជនបង្កើតបងបញ្ញានៅលើកម្មវិធី Medphone Express បន្ទាប់មកទទួលបានលេខកូដបងបញ្ញានិងព្រីនស្លាកសញ្ញាបិទនៅលើ OPS Express នីតិវិធីទទួលអីវ៉ាន់នៅភ្នាក់ងារអនុវត្តតាមជំហានដូចខាងក្រោមជំហានទី1ទទួលនិងពិនិត្យអីវ៉ាន់ភ្នាក់ងារជម្រាបសួរអតិថិជននិងបញ្ជាក់ព័ត៌មានអ្នកផ្ញើព័ត៌មានបងបញ្ញាពិនិត្យបរិមាណទម្ងន់ស្ថានភាពនិងលក្ខណៈបច្ចេកទេសនៃការវេចខ្ចប់អីវ៉ាន់ការកត់សម្គាល់ប្រសិនបើការវេចខ្ចប់អីវ៉ាន់មិនទាន់ធានាសុវត្ថិភាពក្នុងការដឹកជញ្ជូនភ្នាក់ងារត្រូវណែនាំឲ្យអតិថិជនវេចខ្ចប់ឡើងវិញករណីអីវ៉ាន់ស្ថិតក្នុងបញ្ជីហាមឃាត់ភ្នាក់ងារត្រូវបដិសេធមិនទទួលការតាមការកំណត់ប្រសិនបើអតិថិជនមិនបានបង្កើតបងបញ្ញាភ្នាក់ងារត្រូវណែនាំអតិថិជនបង្កើតបងបញ្ញានៅលើកម្មវិធី Medphone Express សម្រាប់អតិថិជនភ្នាក់ងារត្រូវណែនាំអតិថិជនឲ្យជ្រើសរើសប្រភេទអីវ៉ាន់ជាក់ស្ដែងឲ្យបានត្រឹមត្រូវដូចជាឯកសារឬអីវ៉ាន់ជំហានទី2បញ្ជាក់ការទទួលអីវ៉ាន់និងប្រមូលកម្រៃជើងសារបើមានបន្ទាប់ពីពិនិត្យឃើញថាអីវ៉ាន់សមស្របតម្រូវការភ្នាក់ងារត្រូវបញ្ជាក់ការទទួលអីវ៉ាន់ជោគជ័យនៅលើកម្មវិធី M Express និងប្រមូលកម្រៃសេវាតាមការកំណត់ការកត់សម្គាល់ចំពោះអតិថិជនមានកិច្ចសន្យាឬបងបញ្ញាដែលមានទម្រង់អ្នកទទួលជាអ្នកបង់ប្រាក់ភ្នាក់ងារមិនត្រូវប្រមូលប្រាក់ពីអ្នកផ្ញើឡើយជំហានជាការអនុវត្តនៅលើកម្មវិធី M Express មានដូចខាងក្រោមជំហាននៃការអនុវត្តនៅលើ M Express មានដូចខាងក្រោមជំហានទី1ចូលប្រើប្រាស់កម្មវិធី Login M Express ជ្រើសរើសមុខងារអីវ៉ាន់ទទួលជំហានទី2ក្នុងផ្នែករងចាំទទួលជ្រើសរើសទទួលរហ័សជំហានទី3 scan code QR លើបញ្ញាដើម្បីបង្ហាញព័ត៌មានបងបញ្ញាដែលត្រូវទទួលជំហានទី4ពិនិត្យនិងធ្វើបច្ចុប្បន្នភាពព័ត៌មានបងបញ្ញាប្រសិនបើចាំបាច់
ភ្នាក់ងារត្រូវបានអនុវត្តឲ្យកែតម្រូវព័ត៌មានអ្នកបង់កម្រៃជើងសារប្រភេទអីវ៉ាន់ទំហំទម្ងន់ជាក់ស្ដែងប្រសិនបើអតិថិជនផ្ញើអីវ៉ាន់ច្រើនជ្រើសរើសបន្តទទួលដើម្បីអនុវត្តបន្តទៀតជំហានទី5ជ្រើសរើសអីវ៉ាន់ទទួលដើម្បីបញ្ជាក់ការទទួលអីវ៉ាន់ជោគជ័យបន្ទាប់ពីបញ្ជាក់ជោគជ័យប្រព័ន្ធនឹងបង្ហាញទម្រង់ទូទាត់សាច់ប្រាក់ e-money ភ្នាក់ងារជ្រើសរើស e-money ប្រព័ន្ធនឹងបង្ហាញកូដ QR ដើម្បីឲ្យអតិថិជន scan ទទួលប្រាក់បែងចែកនិងវេចខ្ចប់អីវ៉ាន់នៅតំបន់រងចាំការតភ្ជាប់ភ្នាក់ងារអនុវត្តបែងចែកអីវ៉ាន់ដូចខាងក្រោមសំបុត្រឯកសារត្រូវដាក់ដាច់ដោយឡែកក្នុងកន្ត្រកសំបុត្រអីវ៉ាន់ក្រោម5គីឡូក្រាមត្រូវច្រកចូលក្នុងបាវអីវ៉ាន់អីវ៉ាន់លើសពី5គីឡូក្រាមឬអីវ៉ាន់មានទំហំធំត្រូវទុកដាច់ដោយឡែកនៅលើ pallet រាល់បញ្ញាក្រោម5គីឡូក្រាមប៉ុន្តែមានទំហំធំជ្រុលមិនអាចច្រកចូលក្នុងបាវបានត្រូវអនុវត្តញែកការុងតាមការកំណត់ប្រគល់អីវ៉ាន់ជូនអ្នកបើកបរឬបុគ្គលិកដឹកជញ្ជូនដល់ម៉ោងតភ្ជាប់ភ្នាក់ងារសហការប្រគល់អីវ៉ាន់ជូនអ្នកបើកបរឬបុគ្គលិកដឹកជញ្ជូនទៅតាមលំដាប់លំដោយត្រឹមត្រូវអីវ៉ាន់បញ្ញាធំបាវអីវ៉ាន់សំបុត្រឬឯកសារចំណុចទី3ការអនុវត្តនៅលើកម្មវិធី M Express ការបិទបាវឬវេចខ្ចប់បាវជំហានទី1 log in ចូលកម្មវិធី M Express ជ្រើសរើសបែងចែកនិងជ្រើសរើសជំហានទី2ក្នុងផ្នែករងចាំបិទបាវជ្រើសរើសបិទបាវជំហានទី3ជ្រើសរើសទីកន្លែងគោលដៅបង្កើតថ្មីជំហានទី4 scan QR នៅលើប៊ុងបញ្ញើបញ្ជាក់ទម្ងន់បាវជ្រើសរើសរួចរាល់ជំហានទី5 print លេខកូដប៊ុងបញ្ញើនិងបិទលើបាវអីវ៉ាន់ការញែកបញ្ញើអនុវត្តចំពោះប៊ុងបញ្ញើដែលមានទម្ងន់ក្រោម5គីឡូប៉ុន្តែมันអាចច្រកចូលបាវបានជំហានទី1ចូលទៅកាន់គណនីជ្រើសរើសញែកបញ្ញើជំហានទី2 scan កូដ QR នៅលើបញ្ញើជ្រើសរើសញែកបញ្ញើបន្ទាប់ពីបញ្ចប់រាល់បញ្ញើនឹងត្រូវបង្ហាញនៅក្នុងផ្នែកបានទទួលបាវការុងដើម្បីឲ្យអ្នកបើកបរ scan ទទួលយក1ពិនិត្យអីវ៉ាន់សល់ក្នុងថ្ងៃនៅចុងម៉ោងធ្វើការភ្នាក់ងារប្រចាំតំបន់ត្រូវពិនិត្យបរិមាណអីវ៉ាន់សល់ជាក់ស្ដែងធៀបនឹងទិន្នន័យនៅលើកម្មវិធី M Express ដើម្បីធានាថាអត់បាត់បង់អីវ៉ាន់ត្រឹមត្រូវតាមបរិមាណជាក់ស្ដែងនិងនៅលើប្រព័ន្ធបែងចែកឲ្យបានច្បាស់លាស់រវាងអីវ៉ាន់ដែលបានប្រកល់ជោគជ័យនិងអីវ៉ាន់ដែលមិនទាន់បានទទួលជោគជ័យជំហាននៃការអនុវត្តនៅលើកម្មវិធី M Express មានដូចខាងក្រោមជំហានទី1ចូលទៅកាន់ធ្វើការត្រួតពិនិត្យជ្រើសរើសបង្កើតការត្រួតពិនិត្យជ្រើសរើសខ្សែផ្លូវរបស់បុគ្គលិកជំហានទី2អនុវត្តការ scan QR នៅលើអីវ៉ាន់និងផ្ទៀងផ្ទាត់រវាងអីវ៉ាន់ជាក់ស្ដែងជាមួយនឹងប្រព័ន្ធជំហានទី3បញ្ជាក់ការបញ្ចប់ការពិនិត្យអីវ៉ាន់ដែលសេសសល់2របាយការណ៍ចុងក្រោយប្រចាំថ្ងៃភ្នាក់ងារប្រចាំតំបន់បូកសរុបនិងរាយការណ៍អំពីបញ្ហាផ្សេងៗដែលកើតឡើងក្នុងថ្ងៃនៅលើខ្សែផ្លូវប្រកល់អីវ៉ាន់ពិភាក្សាអំពីការលំបាកនិងបញ្ហាប្រឈមនានាជាមួយប្រធានសាខាដើម្បីទទួលបានការជួយដោះស្រាយទាន់ពេលវេលាប្រសិនបើមានខាងលើនេះគឺជាការណែនាំអំពីការងារប្រចាំថ្ងៃរបស់ភ្នាក់ងារប្រចាំតំបន់នៅ Medphone Express ក្នុងដំណើរការបំពេញការងារប្រសិនបើត្រូវការជំនួយភ្នាក់ងារសូមម្ចាស់ការពិភាក្សាជាមួយប្រធានសាខាដើម្បីទទួលបានការរួមដំណើរនិងការជំនួយទាន់ពេលវេលាសូមជូនពរឲ្យអ្នកទាំងអស់គ្នាមានថាមពលពោពេញបម្រើអតិថិជនបានយ៉ាងល្អនិងបំពេញការងារមួយប្រកបដោយប្រសិទ្ធភាពខ្ពស់ជាមួយ Medphone Express